អូខេសួស្តីសម្រាប់ទេជនទាំងអស់គ្នាអូកាហ្វេមកនេះណាមិញអត់ហើយនេះយើងត្រឡប់មកវិញជាមួយនឹងប្រធានបទថ្មីមួយដែលបងបងភិកច្រើនគាត់ច្រើនតែមានសំណួរសួរណាអូនយកទូរស័ព្ទបងតិចមកមើលខមមិនខ្ញុំតិចអញ្ចឹងឧបករណ៍ទាំងអស់នេះវាគឺជាឧបករណ៍មួយដែលវាសំខាន់មែនតើវាជួយដោះស្រាយបញ្ហាប្រចាំថ្ងៃរបស់យើងការរស់នៅរបស់យើងឲ្យមានភាពងាយស្រួលពីព្រោះបងបងភិកច្រើនច្រើនតែមានបញ្ហាភ្លើងសោយបងបងភិកច្រើនច្រើនតែមានបញ្ហាផ្ទះគាត់អាសាដាច់ភ្លើងហើយបងបងខ្លះគាត់ឡានម៉ូតូរបស់គាត់គាត់មិនសូវមានពេលជិះអញ្ចឹងទៅគាត់ច្រើនតែទុកឡានចោលចាំពេលគាត់ទុកទៅ2ខែ3ខែអញ្ចឹងទៅគឺអាគុយរបស់គាត់ខូចតែគាត់មិនសូវមានពេលគ្រប់គ្រាន់ក្នុងការប្រឆេះវាដូចជាខ្ញុំអញ្ចឹងឡានខ្ញុំ6ខែខ្ញុំមិនតបបានប្រឆេះម្ដងផងដោយសារវារវល់ពេកទៅហើយក៏មិនបានដល់ផ្ទះវិញបាត់អញ្ចឹងហើយអ្វីទាំងអស់នេះឧបករណ៍ទាំងអស់នេះវាគឺជាឧបករណ៍មួយដែលវាជួយដោះស្រាយនៅបញ្ហារស់នៅរបស់យើងសម្រាប់ IMall របស់យើងគឺយើងមានលក់សម្ភារៈទាំងអស់នេះហើយសម្រាប់បងប្អូននៅតាមបណ្ដាខេត្តដែលគាត់ចង់ទិញផលិតផលទាំងអស់នេះយកទៅលក់បន្តគាត់អាចមេសសេចចូលក្នុងផេកឬក៏តាក់ទងលេខនៅក្នុងផេកនេះបានយើងមានទទួលបានថាបងប្អូនដែលមានបំណងចង់ទិញឧបករណ៍ទាំងអស់នេះព្រោះបងប្អូននៅតាមបណ្ដាខេត្តនោះគឺមានតម្រូវការច្រើនទៅហើយថ្ងៃនេះខ្ញុំនឹងបញ្យលពីមុខងារនៃផលិតផលនីមួយនីមួយឲ្យបងប្អូនបានដឹងពីរបៀបប្រើពីគុណសម្បត្តិពីបានថាជំរើសវាមានអីខ្លះវាមានភាពខុសគ្នាយ៉ាងម៉េចហើយតម្លៃយ៉ាងម៉េចហើយឧបករណ៍នីមួយនីមួយវាមានទួលនីតិនិងសារៈប្រយោជន៍យ៉ាងម៉េចអញ្ចឹងសម្រាប់ដំបូងនេះខ្ញុំសូមណែនាំពីឆ្នាំងសាអុយទាំងអស់នេះ4មុខនេះនៅខាងមុខបងប្អូននេះគឺសិតតែជាឆ្នាំងសាអុយវាជាឧបករណ៍មួយបានន័យថាបើសិនជាយើងនិយាយពីការឆ្នាំងសាអុយបែបប្រពៃណីការពីដើមឡើយគឺវាធំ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 មែនទែនហើយធ្ងន់ទៀតឥឡូវនេះបច្ចេកវិទ្យាវាកាន់តែវិវត្តអញ្ចឹងមានន័យថាឆ្នាំងសាអុយគេបានបំលែងពីទម្ងន់ធ្ងន់ធំសំពីសំពងហ្នឹងមកជាប្រភេទឆ្លាតវៃនេះសិតតែជាប្រភេទឆ្នាំងសាអុយឆ្លាតវៃគេហៅថា smart battery chargerដែលវាមានសមត្ថភាពអាចសាកអគុយគ្រប់ទំហំគ្រប់អំពែទៅតាមតម្រូវការបងប្អូនដែលយើងមានតម្លៃចាប់ពី$25រហូតទៅដល់$50កាលណាបងប្អូនចង់បានថាអគុយយើងកាន់តែធំយើងទាមទារយកប្រភេទឆ្នាំងសាកអគុយដែលមានអំពែធំដើម្បីយកទៅសាកឲ្យលឿនឲ្យឆាប់ពេញហើយសម្រាប់ឆ្នាំងសាកអគុយរបស់យើងនេះគឺយើងមានរហូតទៅដល់សាកបាន6V 12V និង24V នេះហើយតម្លៃរបស់វាត្រឹមតែ$35ទេជាទូទៅអគុយរបស់យើងនៅតាមផ្ទះដូចជាអាគុយដែលយើងប្រើជាមួយនឹងឡានភាគច្រើន12V ទេតែតម្លៃសម្រាប់ជាមួយនឹងអាគុយឡានកូនក្មេងអាចមាន6V អាចប្រភេទឡានអាគុយធំៗខ្លះគេប្រើអាគុយផ្លោះខ្ញុំវាអាច24V ដូចជាបាសវេលីម៉ាក់ប៊ីហ្នឹងអាគុយរបស់គេវាប្រើ24V អញ្ចឹងវាទៀមទាឲ្យបងប្អូនប្រើប្រភេទឆ្នាំងសាអាគុយដែលអាចសាកអាគុយ24V ឬក៏6V ទៅតាមប្រភេទអាគុយរបស់យើងអញ្ចឹងបងប្អូនត្រូវយល់កន្លែងហ្នឹងជាវាងច្រឡំពីព្រោះឆ្នាំងសាអាគុយរបស់យើងមានច្រើនទំហំហើយអាគុយរបស់យើងក៏មានច្រើនទំហំដែរហើយអាគុយទាំងអស់មិនមែនសុទ្ធតែជាអាគុយដែលមាន12បានថា12V ទេវាមានអាគុយប្រភេទអាគុយខ្មៅខ្មៅដែលបងប្អូនឃើញនៅទាំងហាលនៅជាប់ទាំងហាលសាកឬក៏អាគុយដែលជាប់ជាមួយនឹងឡានកូនក្មេងឬក៏បាសវេលីអាចជា4V អាចជា6V អាចជា24V អញ្ចឹងបងប្អូនត្រូវតែដឹងថាតើបងប្អូនប្រើយុទ្ធសាស្ត្រជាមួយនឹងអាគុយប្រភេទណាប៉ុន្តែបើសិនជាយើងនិយាយពីប្រភេទអាគុយឡានអាគុយម៉ូតូឬក៏អាគុយសាឡាជាទូទៅក្នុងមួយគ្រាប់ហ្នឹងគឺ12V ហើយអញ្ចឹងអានឹងជាទូទៅ 90% គេហៅថាភាគច្រើនគឺសតៃជាទំហំអាគុយ12V ហើយមួយវិញទៀតសម្រាប់អាគុយឡានឬក៏អាគុយម៉ូតូរបស់យើងកាលណាដែលបងប្អូនទុកវាយូរបងប្អូនសិស្សជីវិញនិយាយខូចមែនតើហើយបងប្អូនដឹងហើយថាអាគុយឡានអាគុយម៉ូតូគឺតម្លៃថ្លៃមកគ្រាប់របស់វាក្បែរ100អាខ្លះក៏100ជាងទៅតាមប្រភេទអាគុយហើយនិងប្រភេទរថយន្តដែលយើងបំពាក់ជាមួយនឹងអាគុយហ្នឹងអស៊ីនចាំយកអង្វតើអាពួកអាថោកអូនអាមួយ10វា5-10យកបងហើយយើងនឹងណែនាំប្រភេទអង្វតើប្រភេទធូរថ្លៃពីពួកបងបងខ្លះក៏គាត់ប្រើទាំងហាលប្រើអំពូលអីចឹងទៅអញ្ចឹងគាត់ប្រើអង្វតើតម្លៃដល់$15ក៏អាចប្រើបានដែរហើយសម្រាប់ទាំងអស់នេះគឺជាឆ្នាំងសាអាគុយដែលមាននៅ IMall ដែលយើងមានតម្លៃ25 35និង50នេះគឺជាប្រភេទតម្លៃ$50ចឹងកាលណាអំពែកាន់តែធំសាក់កាន់តែលឿនតម្លៃកាន់តែខ្ពស់យ៉ាងនេះយើងនិយាយជាលក្ខណៈបច្ចេកទេសហើយមួយវិញទៀតសម្រាប់អាគុយម៉ូតូរបស់យើងក៏យើងសាក់បានដែរបងបងខ្លះអាគុយគាត់ច្រើនដូចជាហាងលក់ម៉ូតូឬក៏អីផ្សេងៗក៏អាគុយច្រើនកន្លែងលក់ឡានហ្នឹងក៏ចឹងដែរគឺគួរណាដែលបងប្អូនមានជាប្រភេទឆ្នាំងសាក់អាគុយទាំងអស់នេះ
ហើយបងបងខ្លះក៏ចង់បានជា power station ក៏យើងមានដែរ power station នៅមិនសសានរបស់យើងតម្លៃ150ហើយអានោះគឺអាចសាប់បានទៀតអាចបានថាអាចសាប់អាចកើឡានហើយវាមានជា stock ភ្លើងនៅក្នុងតែម្ដងអញ្ចឹងយើងអាចវាមានតែអាគុយវាមានទាំង inverter នៅខាងក្នុងហ្នឹងមិនហើយហើយទៅអេអេហើយទៅបងមានប្រើហើយនៅយកមួយទៀតមកពណ៌លឿងកុំញាប់ពេកសួរបងដល់ចេញនេះគឺអាវតើតម្លៃ$15បើសិនជាយើងប្រើត្រឹមតែជាមួយនឹងពូលប្រើមួយទាំងហាលបងប្អូនប្រើតាអាមួយនេះក៏បានដែរមកអានេះតម្លៃហ្មងអានេះតម្លៃហ្មងអញ្ចឹងសម្រាប់អាវតើរបស់យើងបើសិនជាបងបងខ្លះក៏ចង់បានលក្ខណៈខ្នាតទូចដែរដែលយើងអាចប្រើជាមួយនឹងពូលទាំងហាលហើយពូល2ទាំងហាលមួយហ្នឹងគឺយើងអាចប្រើនេះបានសាក់ទូរស័ព្ទឯហ្នឹងគឺយើងប្រើប្រពួកនេះបានហើយយើងមានមួយទៀតគឺនេះអានេះតម្លៃត្រឹមតែ$10ទេនេះអានេះបបវៀតណាមបបវៀតណាមក៏យើងមានដែរប្រភេទធូរថ្លៃនេះតែអាចនិយាយថាដោយសារប្រព័ន្ធសັບសាយយើងលើទលំទលាយយើងបញ្ជ្រាបការយល់ដឹងនិងចំណេះដឹងទៅលើឧបករណ៍ច្រើនអញ្ចឹងអាផលិតផលដែលធូរថ្លៃយើងលក់អត់សូវបានទេលក់បានតែផលិតផលណាដែលមានគុណភាពល្អអញ្ចឹងហើយដោយថាយើងអានេះក៏ជាមោទនភាពមួយដែរដែលអ្នកប្រើប្រាស់លើគាត់មានការយល់ដឹងច្រើនដោយសារប្រព័ន្ធសັບសាយយើងទលំទលាយអញ្ចឹងគាត់ទិញអីមួយក៏ទិញរាល់តែល្អទៅឥឡូវហ្នឹងបើអ្នករកធូរថ្លៃ10អ្នកអញ្ចឹងមានតែម្នាក់អីទេរកធូរថ្លៃអានេះគឺតម្លៃ25នេះបងប្អូនអាចសាក់ទូរស័ព្ទឡើងបាន2នេះអាវតើដែរអាចប្រើទាំងហាល2អីចឹងទៅពូល2អីចឹងទៅគឺយើងប្រើបានបានហើយស្រួលបងប្អូនឃើញចាប់ជាមួយក្បាលអគុយយើងអាចប្រើផ្សេងៗបានប៉ុន្តែអាចប្រើមួយឆ្នាំដាំបាយឆ្នាំដាំទឹកឯណាអាហ្នឹងស៊ីមែធំព្រោះប្រើរេស្តង់ហ្នឹងព្រោះបងបងខ្លះដើរភ្នំចូលចិត្តពិកនិចហើយគាត់ប្រើលេសឆ្នាំដាំបាយសិតអីអត់កើតទេអាហ្នឹងតើប្រើពូអត់ថ្លៃ200ជាងហើយអញ្ចឹងខ្ញុំសូមបញ្ជាក់នេះប្រើបានតែឧបករណ៍ទូចៗដូចជាសាក់ទូរស័ព្ទដូចជាអំពូលដូចជាទាំងហាលអូខេបានឲ្យតែពពួកប្រើរេសង់កម្ដៅដូចជាកស៊ីវដាំទឹកដូចជាឆ្នាំងដាំបាយអានោះស៊ីម្ពែធំណាស់ឆ្នាំងអ៊ុតអីហ្នឹងម៉ាស៊ីនផ្លុំអាម៉ាស៊ីនគៀបសក់អីហ្នឹងសុទ្ធតែស៊ីម្ពែធំណាស់អាដើមមិនអាចប្រើពួកប្រភេទទូថ្លៃនេះបានទេអាហ្នឹងខ្ញុំសូមបញ្ជាក់ព្រោះបងបងដើរព្រៃបោះតង់ហ្នឹងចូលចិត្តទិញយកទៅដាក់ដាំបាយឆ្នាំងដាំបាយបងបងខ្លះគាត់និយាយថាគាត់ចាយលុយហ្មងទិញម៉ាស៊ីនជាក់ចល័តហើយទិញអាម៉ូទ័រមួយដាក់តាមឡានទៀតបើទៅកន្លែងណាមានម៉ាស៊ីនជាក់ដល់ហ្នឹងហ្មងអញ្ចឹងអតិថិជនរបស់យើងយើងមានគ្រប់លំដាប់ទាំងអស់តែម្ដងប៉ុន្តែគ្រាន់តែថាបងប្អូនកុំយល់ច្រឡំថាអាម៉ូទ័រអាម៉ូទ័រលេងយកពួកអាប៉ុណ្ណឹងអីលេងយកទៅដាក់ឆ្នាំងដាំបាយឆ្នាំងដាំទឹកអីអគ្គិសនីអីដាក់ទៅឆេះហុយជុកអាហ្នឹងអត់បានទេណាយើងត្រូវដឹងនៅកន្លែងហ្នឹងចាណាបងប្អូនប្រើឧបករណ៍ដែលប្រើរេសង់គឺវាស៊ីវ៉ាត់ធំណាអញ្ចឹងបងប្អូនតើប្រើពួកអាព្យួរសាននេះពួកអាព្យួរសាននេះយើងមានអ្នកឃើញបងប្អូនឃើញធំហ៎ inverter វាចែកជាទី2 inverter មួយគឺជាប្រភេទគេហៅថាប្រភេទmodify ប្រភេទ modify គឺប្រភេទចែកហៅ modify modify ហ្នឹងគឺជាប្រភេទអង្វ័រទ័រមួយសម្រាប់បំលែងដែរប៉ុន្តែវាគឺជាប្រភេទអង្វ័រទ័រមួយដែលវាស៊ីទាំងខ្លួនវាផងហើយបានវាបញ្ចេញទៅឲ្យឧបករណ៍ដែលអគ្គិសនីដែលយើងស៊ីហ្នឹងគឺវានឹងបញ្ចេញឲ្យម្ដងទៀតម្ដងទៀតអញ្ចឹងមានថាវាស៊ីពីរតង់វាស៊ីទាំងខ្លួនវាផងហើយបានវាបញ្ចេញឲ្យបរិមាណអគ្គិសនីដែរឧបករណ៍អគ្គិសនីយើងស៊ីប៉ុន្តែប្រភេទព្យួរសាច់ប្រភេទទាំងអស់នេះគឺវាអត់ស៊ីខ្លួនវាទេមានន័យថាវាមានមុខងារមួយគឺបានន័យថាឧបករណ៍កិសនីបងប្អូនស៊ីប៉ុណ្ណាវាបញ្ចេញឲ្យតែប៉ុណ្ណឹងសម្រាប់ខ្លួនវាគឺវាអត់ស៊ីទេហើយចាំអានinverter បងប្អូនឆ្ងល់ហើយមាន3000 W មួយទូចទូចយហាម3000 W មួយគឺធំហើយនេះបងប្អូនខ្ញុំដាក់ចិត្តចែកមិនដឹងដោយសារប្រភេទ inverter របស់យើងគឺវាជាប្រភេទជួសាញដែលគឺជាប្រភេទ inverter មួយដែលវាស័ក្តិសមយើងអាចប្រើជាមួយឧបករណ៍ធំធំបានបងបងខ្លះក៏យកដាក់ម៉ាស៊ីនចែកចល័តបងបងខ្លះគាត់យកទៅដាក់អីគេឆ្នាំងដាំបាយអគ្គិសនីអីណាខ្ញុំគាត់ប្រើ 5000 W អីអញ្ចឹងអានេះបងប្អូនត្រូវយល់ថាកាលណា inverter មិនមែនបានថាវត្តដូចគ្នាសិតតែតម្លៃដូចគ្នាទេពីពួក inverter ប្រភេទទូថ្លៃគឺជាប្រភេទ modify ដែលជាប្រភេទទូទូជាបងប្អូនឃើញទូអញ្ចឹងទូអញ្ចឹងដល់1000 W ឃើញណានេះទៀតទូ1000 W ដែរ1000 W អានេះយើងអាចប្រើបានពូ3ទាំងហាល2ឯហ្នឹងគឺប៉ុណ្ណឹងបានណាលើកលែងតែប្រភេទពួក resistance ឯងយើងប្រើបានទេបើមិនជាចង់ប្រើដូចឆ្នាំងដាំបាយឆ្នាំងដាំទឹកអីហ្នឹងអត់បានទេស្អប្រើពួក 5000 W ឯងហើយ 5000 W របស់យើងយើងមានប្រភេទ input 12 V បានថាប្រើអគុយមួយគ្រាប់និងប្រភេទ24 V ប្រើអគុយពីរគ្រាប់អញ្ចឹងជាទូទៅកាលណាដែលគេប្រើធំគេចូលចិត្តប្រើអគុយពីរគ្រាប់អាហ្នឹងណាអញ្ចឹងនេះសង្ឃឹមថានេះក៏ជាការចែករំលែកចំណេះដឹងមួយដែរហើយសម្រាប់អូនមាន power station ណាដក power station របស់មួយមុនហើយយើងមានប្រាប់កើអគុយមក monster ដែរហើយសូមអាកើអគុយ monster តម្លៃ50អូនយើងមានប្រាប់កើអគុយឡានដែរសម្រាប់បងបងខ្លះដែលគាត់បានន័យថាចង់កើភ្លាមភ្លាមឆេះតែម្ដងគឺយើងមានកើគួយឡានម៉ាក់មិនសើរបស់យើងបានថាការខាចាំភើ
គឺយើងមានមួយឈុត50ដុល្លារមកយើងអត់ឲ្យបងម៉េចមិនដោះមិនដោះយើងនេះគឺមួយឈុត50ដុល្លារនេះអានេះកៅឡានហើយយក power station នេះបងអានេះផលិតផលរបស់ថៃណាមួយឈុត50នេះវាមានទាំងសត់វាមានទាំងកៅនៅនឹងតែម្ដងហើយយើងថែមឈុតប៉ះឲ្យមួយឈុតទៀតមួយឈុតតែ50ដុល្លារទេនេះម៉ាក់មុនសសោនអានេះដូចវេលីអញ្ចឹងមាននៅនឹងអានេះសប់កង់ក៏បានដែរវាមានម៉ាស៊ីនសប់ខ្យល់នឹងសប់កង់កៅឡានគឺអាចប្រើបានអានេះហើយអាដុំរបស់វានេះដូចជា power bank អញ្ចឹងយើងអាចយកមកសាក់ទូរស័ព្ទរបស់យើងបានទៀតព្រោះនេះវាចំណេញដែរតែអានេះអត់មានមុខងារសាក់អគុយទេណាគ្រាន់តែវាកើឆេះភ្លាមៗតែម្ដងអាហ្នឹងគឺអញ្ចឹងអានេះបានន័យថាពេលដែលយើងជិះទៅដល់ណាអស់យើងត្រូវការបើយើងសាក់បានថាបងប្អូនត្រូវដោតសាក់ចោលយ៉ាងអន់ផុតក៏មួយម៉ោងអីដែរដើម្បីឲ្យអគុយមានភ្លើងបាត់នេះអត់ទេអានេះយើងកើភ្លាមប្រឆេះយកភ្លាមតែម្ដងអាហ្នឹងសម្រាប់បងប្អូនដែលត្រូវការភ្លាមភ្លាមអានេះហើយបងប្អូនភាគច្រើនគាត់ទិញអានេះហងទិញប្រាប់សាក់ផងគាត់កើឆេះហើយដល់ពេលអាហ្នឹងទៅឈប់មកកន្លែងហើយគាត់សាក់ចោលទៅព្រោះនេះវាអត់អាចសាក់អគុយបានទេវាគាត់តែកើឲ្យឆេះភ្លាមភ្លាមទៅមកបានហើយបងកង់យើងធួយអានេះក៏សប់បានដែរវាមានប្រាប់សប់នៅហ្នឹងហើយបងប្អូនទិញឈុតប៉ះនេះគឺម៉ាក់មុនសសោនេះគឺមានថែមប្រាប់ប៉ះកង់ឲ្យទៀតប្រាប់ញាត់ប៉ះកង់គឺយើងថែមឲ្យមួយឈុតរបស់វាតែ50ទេហើយមួយទៀតគឺ power station មកដាក់លើនេះមកអត់បាក់ឯងຕົកណាបើបាក់រត់ជាន់នេះ power station នេះវា copy អាមិញទៀតវាមានមុខងារច្រើន power station នេះ power station នេះវាមានទាំងសពផងវាមានទាំងផ្ទុកភ្លើងនៅខាងក្នុងហ្នឹងដែលមានកម្លាំងវ៉ាត់300វ៉ាត់ផងមានន័យថានៅពេលដែលបងប្អូនដើរព្រៃបងប្អូនពេញនិចទៅកន្លែងណារួមមីថានផ្សេងៗគឺនៅខាងក្រោយនេះគឺវាអាចប្រើភ្លើង220បាននេះ200នេះពីនេះគឺបងប្អូនអាចប្រើភ្លើង220បានឃើញទេអញ្ចឹងបងប្អូនអាចប្រើទាំងហាលបងប្អូនអាចប្រើឧបករណ៍ផ្សេងផ្សេងជាលក្ខណៈនិយាយទៅកម្លាំងវ៉ាត់របស់វា3វ៉ាត់អញ្ចឹងយើងអាចប្រើឧបករណ៍ណាដែលស៊ីកម្លាំងចាប់ពី3វ៉ាត់ចុះក្រោមគឺបងប្អូនអាចប្រើបានហើយដូចពូលដូចទូទូ LCD យើងក៏វាមិនស៊ីបានដែរអញ្ចឹងបងប្អូនអាចប្រើបានអាហ្នឹងអាទូទូហ្នឹងបើ LCD 32អញ្ចឹងគឺយើងប្រើបានហើយនេះគឺសម្រាប់បងប្អូនចូលចិត្តដើរព្រៃព្រោះខ្ញុំមានអតិជនខ្លះច្រើនជាអ្នក off road តែម្ដងសត្វតែបងប្អូន off road មកទិញនៅអាយមករបស់យើងគាត់ទិញនិយាយទៅឲ្យទៅសំរិទ្ធតែតតូនជាមួយនឹង off road គាត់មកទិញយើងច្រើនហើយដូចជាបងខាងថៃឌីកွာខាងឌីកွာឡាន VIP ពពក5 10អីហ្នឹងគាត់មកទិញពីយើងច្រើនតែគាត់ទិញតាំងទូទឹកកកក្នុងឡានអាទូទឹកកកក្នុងឡានយើងហ្នឹងប្រើភ្លើង220ក៏បានប្រើភ្លើង12 V ដោតជាមួយកន្ទុយបរិឡានយើងក៏បានគាត់ទិញតាំងពីម៉ាស៊ីនត្រជាក់អាម៉ាស៊ីនត្រជាក់ចល័តហ្នឹងគាត់ទិញតាំងពី inverter គាត់ទិញនឹង power station និយាយទៅមួយ set ហើយខាច់ karaoke របស់យើងហ្នឹងគាត់ដាក់ក្នុងឡានហ្នឹងគឺសិតតែប្រើភ្លើង20 V ទាំងអស់អញ្ចឹងសម្ភារៈទាំងអស់នេះវាតាក់ទងជាមួយបងបងដែល off road គឺវាអាចបងបងទៅណាអាចអានេះយើងអាចប្រើទាំងហាលប្រើអគុយមានស្តុកភ្លើងកៅក៏បានសប់ក៏បានហើយនេះសប់គឺនៅខាងក្រោយនេះមានសប់ហេមានសប់កង់បានទៀតអានេះសប់បាន19គីឡូអានេះហើយសប់ខ្លាំងអានេះសប់កង់ក៏បានហើយមានស្តុកភ្លើងហើយសាក់ទូរស័ព្ទក៏បាននិយាយទៅមួយ set ហ្មងអានេះគឺអត់មានអីត្រូវនេះទេមួយ set នៅនឹងតែម្ដងហើយសតានេះជាផលិតផលមិនសសោនេះហើយយើងអាចមើលតង់ចង់អគុយបានហើយមាន LED សម្រាប់ភ្លឺនេះអានេះគឺសប់អានេះយើងច្បាច់ទេដល់យើងចង់ថាអគុយនៅក្នុងហ្នឹងមានប្រមាណវ៉ុលសល់ប្រមាណវ៉ុលប្រមាណភាគរយហើយយើងអាចមានអានេះយើងដោតឆ្នាំងកតុយបរិយសម្រាប់ធ្វើឧបករណ៍ផ្សេងផ្សេងណាព្រោះយើងក៏មានប្រភេទកំពុងដាំទឹកកំពុងដាំទឹកដោតប្រើកតុយបរិយហ្នឹងក៏យើងមានដែរ130ដុល្លារក៏អាយមកបងយើងមានដែរអញ្ចឹងអាតកតូនជាមួយនឹងគ្រឿង off road ហ្នឹងយើងមានច្រើនណាស់នៅអាយមកបងយើងគឺយើងមានច្រើនតែនិយាយទៅសម្រាប់បងបងវ័យធុនវ័យកដាលតែគាត់ចូលចិត្តដើរលេងអីច្រើនគាត់មកទិញអាអស់ហ្នឹងហើយ inverter ហ្នឹងគាត់ទិញច្រើនណាស់ពីអាយមកបងយើងទិញច្រើនមែនទែនអញ្ចឹងសម្រាប់អាយមកបងយើងនេះគឺយើងមានច្រើនតកតូនជាមួយនឹងសម្ភារៈទាំងអស់នេះគឺយើងមានសម្បូរបែបតែម្ដងគឺយើងមានទាំងឆ្នាំងសាក់អគុយ inverter ហើយ auto wall auto wall នេះមុខងាររបស់វាមានន័យថាគឺជាឧបករណ៍មួយយ៉ាងសម្រាប់ទាញលំនឹងភ្លើងរបស់យើងឲ្យថេរព្រោះបងបងខ្លះនៅតំបន់ចុងលីងឬក៏បរិយាទៅតកកាលថ្មីភ្លើងខ្សោយហ្មងហើយកាលណាបងប្អូននៅបណ្ដោយប្រើភ្លើងខ្សោយអញ្ចឹងឧបករណ៍បងប្អូននឹងងាយខូចដូចជាម៉ាស៊ីនត្រជាក់ទូតកកម៉ាស៊ីនបោកអីនោះគឺងាយខូចមែនទែនហើយបងប្អូនត្រូវដឹងថាបើសិនជាបងប្អូនបណ្ដោយឲ្យភ្លើងខ្សោយហើយបងប្អូននៅតែទ្រាំប្រើឧបករណ៍អគ្គិសនីទាំងអស់ហ្នឹងនៅពេលដែលបងប្អូនខូចដូចឥឡូវខ្ញុំនិយាយទៅដូចជាម៉ាស៊ីនត្រជាក់កាលណាដែលបងប្អូនខូចអ្វីដែលវាហានិភ័យមុនគេគឺកុំប៊ូសកណាខូចកុំប៊ូសក្នុងមើលចំណោមគ្រឿងរបស់ម៉ាស៊ីនជាក់របស់យើងអ្វីដែលថ្លៃជាងគេគឺ compressor អញ្ចឹងបើសិនជាវាខូចបងប្អូននឹងចំណាយលុយច្រើននៅក្នុងការដោះដូរ compressor ទី2បងប្អូនពិបាកនៅក្នុងការរក compressor original យកមកដោះអ្នកអូនយកសោណែ
បងប្អូននឹងពិបាកចំណាយលុយច្រើនដោះដូរហើយពេលដែលបងប្អូនដូរហើយគឺអ្វីដែលពីគុណវិបត្តិបន្ទាប់ពីបងប្អូនចំណាយលុយហើយគឺបងប្អូនត្រូវសម្លេងវាស្ងាត់ដូចមុននេះនៅពេលដែលបងប្អូនខូចប្លុកភាសាខ្មែរហៅថាប្លុកភាសាបច្ចេកទេសគេហៅ compressor ទី2សម្លេងវាស្ងាត់ដូចមុនទី3វាស៊ីភ្លើងជាមុនទី3ទី4ទី1ទី1សម្លេងវាស្ងាត់ដូចសំណុំរបស់វាស៊ីនេះទី2អឺត្រជាក់អត់មុតហើយអត់លឿនដូចរបស់វាស៊ីនេះទី3អឺបាត់ន័យថាការស៊ីភ្លើងរបស់វាច្រើនជាងមុនអានេះជាបបិសោរបស់ខ្ញុំដែលខ្ញុំធ្លាប់ប្រើហើយបងបងខ្លះគាត់អត់ដឹងថាភ្លើងគាត់ចេះតែខ្សោយឡើងចុះគាត់អត់ចាប់អារម្មណ៍ទេអញ្ចឹងអានេះកាលណាដែលយើងប្រើឧបករណ៍នេះមានន័យថាទោះបីជាភ្លើងនោះត្រឹមតែ 110 ឬក៏ 220 ក៏ឧបករណ៍នេះវាទាញឲ្យឡើង 220 ស្មើដែរហើយបើទោះថាឧបករណ៍ហ្នឹងភ្លើងឡើង 240 250 ក៏វាទាញទម្លាក់ឲ្យស្មើនឹង 220 ថេដែរអញ្ចឹងមានន័យថាឧបករណ៍បងប្អូនទី1ប្រើបានយូរទី2សន្សំចៃភ្លើងនៅក្នុងការប្រើប្រាស់ប្រចាំខែទី3គឺយើងអាចដឹងថាតង់ចុងភ្លើងកន្លែងដែលយើងប្រើនឹងទីតាំងនឹងប្រមាណអំពែប្រមាណវ៉ុលយើងគ្រាន់តែចុចប៊ូតុងពណ៌ក្រហមនៅខាងមុខបងប្អូនគ្រាន់តែចុចប៊ូតុងនៅខាងមុខចុចតែមួយទេចាំបងប្អូននឹងដឹង input voltage របស់វាគឺប្រមាណគឺបងប្អូនដឹងភ្លាមហើយសម្រាប់អូតូវ៉ុលនេះគឺនៅឯមករបស់យើងគឺយើងមានចាប់ពី1គីឡូរហូតឡើងទៅចង់បានប្រមាណគីឡូក៏បានដែរប៉ុន្តែនៅក្នុង stock របស់យើងយើងមាន1គីឡូ2គីឡូ3គីឡូខ្ញុំសុំជំរាបតម្លៃហ្មងសម្រាប់1គីឡូ38 2គីឡូ483គីឡូតម្លៃ75 5គីឡូតម្លៃ120 10គីឡូតម្លៃ180 20គីឡូមួយហ្វាយើងមានក្នុងស្តុកគឺ7.5ហើយសម្រាប់30គីឡូមួយហ្វា8.5ហើយបើសិនជាបងប្អូនចង់បានគីឡូធំជាងនោះបងប្អូនខ្លះក៏ប្រើសុខកម្មគាត់មានម៉ាស៊ីនគៀបសាំងស្អីគាត់មានជាលក្ខណៈសុខកម្មផលិតកកអាហ្នឹងវាត្រូវការធំហើយសត្រីហ្វារបស់គាត់ភាសាបច្ចេកទេសហៅថា C5 input អាហ្នឹងអាចកម្ពស់បានដូចគ្នាសម្រាប់នៅ IMall របស់យើងបងប្អូនអាចកម្ពស់បានរហូតដល់រាប់រយ kVA ចង់កម្ពស់ប៉ុន្មានក៏បានដែរសំខាន់តម្រូវការរបស់ទីតាំងរបស់យើងហើយអ្វីដែលយើងលក់ដាច់ខ្លាំងជាងគេគឺគាត់ប្រើ30និង40ពីយើង30ហ្នឹងគឺដាច់ខ្លាំង30ប្រភេទ Cfa ដែលខ្មៃហៅ30គីឡូ Auto Wall ហ្នឹងគឺដាច់ខ្លាំងហ្មងអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានប្រភេទ Auto Wall យើងមានឥឡូវនេះយើងមាន30 kVA បាន30គីឡូចុះក្រោមគឺយើងមាននៅក្នុង stock ស្រាប់កម្ពស់ភ្លាមបានភ្លាមហើយសម្រាប់បងបងដែលគាត់មានតម្រូវការខ្ពស់ជាងហ្នឹងដល់40ដល់50ដល់80ហ្នឹងគឺអាចកម្ពស់បានរយៈពេលលីថានក្នុងការកម្ពស់ពី3សប្តាហ៍ទៅ4សប្តាហ៍ចង់បានប្រមាណក៏កម្ពស់ចេញដែរអញ្ចឹងសម្រាប់នៅ IMall នេះគឺយើងមានច្រើនណាស់ដែលតាក់ទងជាមួយនឹងគ្រឿងប្រើប្រាស់ប្រចាំថ្ងៃយើងមានហើយប្រភេទ inverter ប្រភេទ inverter នេះគឺយើងមានប្រភេទនេះគេហៅថាប្រភេទ UPS ឬក៏ប្រភេទជួស UPS ជួសាញ់បានន័យថាវាខុសពីប្រភេទ modify វាគឺជាឧបករណ៍ម្យ៉ាងដែលវាមិនស៊ីខ្លួនវាទេមានន័យថាវាបញ្ចេញឲ្យឧបករណ៍របស់យើងស៊ីប្រមាណគឺវាបញ្ចេញតែប៉ុណ្ណឹងតែសម្រាប់ខ្លួនវាគឺវាអត់ស៊ីទេហើយសម្រាប់នេះយើងមាន2000វ៉ាត3000វ៉ាត5000វ៉ាត ហើយយើងមានចូល12វ៉ុលនិង24វ៉ុលអញ្ចឹងបងប្អូនមានអាគុយ1បងប្អូនប្រើ12វ៉ុលបងប្អូនមានអាគុយ2បងប្អូនប្រើ24វ៉ុលជាទូទៅខ្ញុំរីកមិនថាបើសិនជាបងប្អូនមានអាគុយ2គួរតែបើសិនជាបងប្អូនចង់ប្រើវ៉ាត់ធំបងប្អូនគួរតែមានអាគុយ2ព្រោះហេតុអីកាលណាបងប្អូនមានអាគុយ2វាបាន input ចូល24វ៉ុលអញ្ចឹងមានន័យថាបងប្អូនអាចប្រើជាមួយនឹងឧបករណ៍ដែលស៊ីវ៉ាត់ធំបានដូចជាអីគេច្រាំងបាយដូចជាម៉ាស៊ីនតាមទឹកក្តៅអីផ្សេងផ្សេងឬក៏ឧបករណ៍ផ្សេងផ្សេងឬក៏ម៉ាស៊ីនជាក់ចល័តអីផ្សេងផ្សេងគឺបងប្អូនអាចប្រើបានពីព្រោះបងបងខ្លះតែគាត់អាចដាច់ភ្លើងអញ្ចឹងអានេះគឺងាយមានន័យថានៅពេលដែលវាមានភ្លើងរត់ចូលគឺវាសាកចូលជាមួយនឹងអាគុយរបស់យើងសាកពីភ្លើងរត់ចូលជាមួយនឹងអាគុយរបស់យើងហើយបន្ទាប់ពីភ្លើងតែយើងដាច់យើងអាចប្រើពីភ្លើងអាគុយនោះមកជាភ្លើងឆៅ AC 220វិញបាទអញ្ចឹងអាឧបករណ៍ទាំងអស់នេះវាស្រួលក្នុងជីវភាពរបស់យើងប្រចាំថ្ងៃបានច្រើនហើយសម្រាប់នៅបងបងដែលគាត់អាចដាច់ភ្លើងឬប្រទេសគាត់ខ្សោយភ្លើងឬក៏គាត់មានឡានមានម៉ូតូដែលអាចទុកចោលមិនសូវបានជាញឹកញាប់គឺឧបករណ៍ទាំងអស់នេះគឺវាស័ក្តិសមជាងគេសម្រាប់ពួកគាត់ហើយមួយវិញទៀតគឺសម្រាប់ IMall របស់យើងយើងមានលក់ដូចជាម៉ាស៊ីនភ្លើងឥឡូវនេះយើងមានម៉ាស៊ីនភ្លើងចំនួនច្រើនក្រោយអាចនិយាយថាសម្រាប់បច្ចុប្បន្ននៅប្រជាជនកម្ពុជារបស់យើង IMall របស់យើងមានមុនគេគឺប្រភេទម៉ាស៊ីនភ្លើងឆ្លាតវៃតាមភាពខុសគ្នារវាងម៉ាស៊ីនភ្លើងឆ្លាតវៃគេហៅថា Smart Inverter Generatorជាមួយនឹងគេហៅថា traditional generator តើវាខុសគ្នាយ៉ាងម៉េចសម្រាប់ពពួកម៉ាស៊ីនភ្លើងឆ្លាតវៃទី1សម្លេងវាស្ងាត់ទី2ការសន្សំចៃប្រេងរបស់វាបានច្រើនសង្ឃថា1គុណនឹង3ដងនៃប្រភេទម៉ាស៊ីនភ្លើងធម្មតាបងប្អូនដែលធ្លាប់ប្រើម៉ាស៊ីនភ្លើងធម្មតាគាត់ដឹងហើយស៊ីមែនតើជួនកាលមកកានអីសង្ឃថាបើម៉ាស៊ីន10គីឡូវិញអត់បានមួយយប់ទេអស់លេងមកសម្រាប់ពពួក inverter អ្វីដែលវាពិសេសវាសន្សំចៃភ្លើងសម្លេងរំខានតិចហើយស្រាលទំនួនរបស់វាស្រាលវាប្រើប្រភេទម៉ាញេទិកហើយក៏ភ្លើងរបស់វាគឺកម្លាំងវ៉ាត់ពេញតែម្ដង
ហើយសម្រាប់ប្រភេទ smart inverter បានថាជាម៉ាស៊ីនភ្លើងឆ្លាតវៃចំនួនចុងក្រោយស៊េរី2022នេះគឺអាចនិយាយបានថា IMall របស់យើងគឺមានមុនគេតែម្ដងសម្រាប់នៅប្រជាជាតិកម្ពុជារបស់យើងហើយយើងមាន3គីឡូតម្លៃ550ជាមួយនឹង5គីឡូដែលកម្លាំងវ៉ាត់របស់វា4800តែយើងហៅ5គីឡូហើយគឺតម្លៃ850អញ្ចឹងសម្រាប់ IMall របស់យើងអ្វីដែលយើងផ្ដោតអាចនិយាយថាមកពីយើងឈរជើងនៅលើទីផ្សារយូរយើងអាចឈរជើងលើសត្វប្រហែលជា7 8ឆ្នាំយើងអាចមានបបិសោតច្រើនយើងមានបណ្ដាញច្រើនយើងមានតំណែងតំណងច្រើនអញ្ចឹងវាធ្វើឲ្យយើងមានឱកាសនៅក្នុងការយកផលិតផលដែលមានគុណភាពហើយផលិតផលដែលចេញថ្មីថ្មីយកមកលក់ជូនអតិថិជនអានេះគឺជាអ្វីមួយដែលយើងផ្ដោត Core value របស់យើងមិនមែនត្រឹមតែជាអ្នកលក់មួយដែលគ្រាន់តែលក់ក៏តែប្រាក់ចំណេញទេយើងចង់បានផលិតផលមួយដែលឈានមុខគេយើងចង់បានផលិតផលមួយដែលផ្ដល់មុខងារច្រើនជូនអតិថិជនហើយក៏ជាផលិតផលមួយដែលអ្នកប្រើប្រាស់គាត់ងាយស្រួលក្នុងការប្រើប្រាស់ហើយតម្លៃសមរម្យនេះគឺជា core value របស់យើងអញ្ចឹងសម្រាប់បងបងខ្លះគាត់អត់សូវមានបទពិសោធន៍ច្រើនក្នុងការប្រើប្រាស់ឧបករណ៍ទាំងអស់នេះព្រោះនេះវាតាក់ទងមួយ technical អញ្ចឹងគាត់អាច consultant ជាមួយនឹងខ្ញុំឬក៏មានជាងបច្ចេកទេសឬក៏ផ្នែកលក់របស់យើងដើម្បីទិញឲ្យត្រូវវាជាការប៉ាត់បងប្អូនមានលុយបងប្អូនចង់ទិញនៅកន្លែងណាក៏បានប៉ុន្តែអ្នកលក់គាត់យល់ដឹងកម្រិតណាទៅលើផលិតផលដែលគាត់លក់អ្នកលក់ក៏មានបទពិសោធន៍ប្រមាណឆ្នាំឈរជើងនៅលើទីផ្សារទៅលើ business ដែលគាត់កំពុងតែ stand by អ្នកលក់ជាមនុស្សមួយដែលបានន័យថាគាត់អាចចែកចម្លែកចំណេះដឹងឬក៏បទពិសោធន៍ឲ្យគាត់ពីគាត់មកយើងបានងាយស្រួលអត់ហើយបងបងខ្លះគាត់ឆ្លាតគាត់ឆ្លាតមែនទែនឆ្លាតត្រង់ថាមិនគាត់អត់ត្រូវការ take time ស្វែងយល់ពីផលិតផលនឹងច្រើននេះអ្វីដែលគាត់អាចសួរយើងគាត់សួរពាក្យកម្លឹះហើយចំបាញ់ចំបេះដូងអ្នកលក់តែម្ដងគឺគាត់សួរថាឥឡូវខ្ញុំចង់ប្រើឧបករណ៍នេះហើយខ្ញុំចង់ទិញinverter នេះអញ្ចឹងខ្ញុំគួរប្រើអាមួយណាបងបងឃើញគាត់ឆ្លាតទេគាត់អត់ត្រូវការពេលវេលាសិក្សាស្វែងយល់ច្រើនទេប៉ុន្តែគាត់ចេះជឿរើសសំណួរសួរហើយគាត់ចេះជឿរើសមនុស្សណាដែលគាត់គួរសួរអានេះគឺជាភាពឆ្លាតវៃរបស់បងបងអ្នកជាអតិជនរបស់ខ្ញុំបើដល់គាត់សួរតែម្ដងឥឡូវគាត់ឧទាហរណ៍ឥឡូវយើងនិយាយពីគ្រឿងភ្លើងឧទាហរណ៍សាមញ្ញណាគាត់ថាគាត់មានបាស4តុកមកគូរបស់ជប៉ុនឥឡូវហ្នឹងគាត់អំភ្លីរបស់វាគាត់អត់ចង់ប្រើទេអញនិយាយថាដោយសារអំភ្លីរបស់វាជាងមិនប្រុសអត់មានប្លូធូសអត់មានមៃក្រូហ្វូនអញ្ចឹងទៅអញ្ចឹងបាស់គាត់ប៉ណ្ណេះវត្តហើយម៉ាក់នេះអញ្ចឹងគាត់គួរត្រូវទិញមីសឺឲ្យត្រូវហើយក៏ទិញទៅដែលថាល្មមកុំឲ្យអស់លុយច្រើនបងបងឃើញគាត់ឆ្លាតអត់ហើយអតិជនបែបហ្នឹងគឺខ្ញុំជួបច្រើនបើសិនជាអ្នកលក់ដែលចង្អៀតចង្អល់ច្បាស់ជាមិនចង់ប្រាប់ទេប៉ុន្តែសម្រាប់ខ្ញុំអត់ចឹងពេលដែលគាត់ចេះជឿរើសសំណួរមកសួរខ្ញុំខ្ញុំក៏ងាយក្នុងការណែនាំគាត់ដែរពីព្រោះខ្ញុំដឹងថាគាត់ប្រើជាមួយអីគាត់ចង់ប្រើជាមួយនឹងបាស់ប្រមាណទឹកប្រមាណវ៉ាត់មកអីអញ្ចឹងខ្ញុំដឹងព្រលឿនថាខ្ញុំគួរឲ្យអីគាត់ឃើញអត់អញ្ចឹងវាស្រួលទាំងគាត់វាស្រួលទាំងខ្ញុំហើយអ្វីដែលយើងអាចផ្ដល់ឲ្យគឺយើងបានន័យថាយើងចង់ឲ្យអតិជនទិញតែម្ដងយើងចង់គាត់ទិញពីរម្ដងហើយប៉ុន្តែវាមានក្នុងករណីខ្លះចេះក្នុងករណីខ្លះអតិជនអាចនឹងគាត់មិនធំមួយខ្ញុំជាអ្នកលក់ដែរពេលខ្លះគាត់ដូចថាឥឡូវម៉ាស៊ីនហ្នឹងដូចម៉ាស៊ីនហ្នឹង2000វ៉ាត់2800វ៉ាត់ប៉ុន្តែគាត់ប្រើលើសំណុកដល់ពេលអញ្ចឹងតិចខូចតិចខូចតែគាត់អាចនឹងមិនធំជាមួយយើងអាចថាគាត់ប្រើលើសកំណុកហើយថាគាត់អត់មានប្រើអីទេតែមិនបានវាខូចវាអាចដែរព្រោះហ្នឹងក៏ខ្ញុំធ្លាប់ជួបដែរឥឡូវយើងដោះមើលទៅឃើញថាវាខូចបែកប៊ីស្តុងមកវាបែកប៊ីស្តុងមកវាតែម្ដងប៉ុន្តែក៏យើងមិនដាក់បន្ទុកអីទៅលើគាត់ដែរគាត់ថាយើងណែនាំគាត់ថាបងអញកុំប្រើអញ្ចឹងបើគួរតែប្រើអញ្ចឹងចេះហើយគ្រឿងហ្នឹងគឺយើងអាចកម្ងជូនគាត់បានទៀតហើយសម្រាប់យើងមិនមែនត្រឹមតែលក់ឯណាបងប្អូនមានន័យថានៅពេលដែលបងប្អូនទិញខូចមានបញ្ហាយើងនៅតែជួយមើលឲ្យបានថាជួយមើលឲ្យអតិថិជនមកអត់កំណត់ពេលឲ្យតែផលិតផលទិញនឹងឯងមកលើកលែងតែក្នុងករណីមួយដែលរបស់ហ្នឹងវាដល់ដំណាក់កាលមួយដែលយើងធ្វើលេខកាតអាហ្នឹងយើងប្រាប់ថាធ្វើលេខកាតប៉ុន្តែមុននឹងយើងនិយាយពាក្យហ្នឹងទៅកាន់អតិថិជនយើងនឹងព្យាយាមឲ្យអស់ពីសមត្ថភាពសិនធ្វើឲ្យអស់ពីសមត្ថភាពសិនហើយគ្រឿងហ្នឹងឧទាហរណ៍ថាឥឡូវយើងអត់មានទេក្នុងហ្នឹងហើយយើងរកទិញនៅស្រុកម៉ែក៏អត់មានដែរខ្ញុំនឹងកម្ពងពីរោងចក្រយកមកដាក់ដូរគាត់ទៀតហើយដូចក្នុងករណីបងម៉ាស៊ីនភ្លើងដែលមាន2800វ៉ាត់ចឹងមកបាយសមីមកប៉ុន្តែខ្ញុំអត់ដាក់បន្ទុកលើគាត់ហើយសុំបីតែ1ដុល្លារក៏ខ្ញុំអត់យកពីគាត់ដែរពីព្រោះគាត់តែមិនទិញអញ្ចឹងខ្ញុំសេចក្តីកម្ពងគ្រឿងពីក្រៅមកហើយខ្ញុំធ្វើជូនគាត់ហ្វ្រីទៀតហើយខ្ញុំដាក់គ្រឿងថ្មីឲ្យគាត់គ្រឿងស៊ីនឲ្យគាត់ទៀតអានេះគឺជាការទទួលខុសត្រូវរបស់ខ្ញុំប៉ុន្តែបើសិនជាក្នុងរយៈពេលយូរដូចជាមួយខែពីរខែអញ្ចឹងឧបមាថាគ្រឿងនឹងយើងទិញមកអស់ប្រមាណ20ឬក៏30ឬក៏40ដុល្លារអញ្ចឹងខ្ញុំយកតែថ្លៃគ្រឿងថ្លៃជាងខ្ញុំអត់យកភ្ញៀវទៀតពីព្រោះរយៈពេលយើងគិតមើលដែរបើសិនជាផលិតផលនោះអតិថិជនគាត់តែមិនទិញពីយើងអញ្ចឹងយើងអ្វីដែលយើងអាចជួយសម្រួលឲ្យគាត់បានគឺយើងសម្រួលឲ្យគាត់យើងអត់មានយកសេវាឬក៏ថ្លៃជួសជុលឬក៏ថ្លៃគ្រឿងទេប៉ុន្តែបើសិនជាយើងមើលទៅរយៈពេលគាត់ប្រើមួយខែជាង2ខែហើយអូខេអញ្ចឹងគ្រឿងនោះយើងទិញពីកម្ពងពីក្រៅមកមិនយកគាត់ប៉ុណ្ណឹងទៅហើយថ្លៃជាងជួយធ្វើឲ្យគាត់ទៅអានេះគឺជាការទទួលខុសត្រូវរបស់យើងនៅកន្លែងហ្នឹងហើយសម្រាប់ខ្ញុំអាចនិយាយពីសារមួយទៀតមានន័យថាសម្រាប់នៅ IMall របស់យើងមានន័យថារាល់ផលិតផលដែលអតិថិជនគាត់ទិញពី IMall ទៅយើងនៅតែជួយមើលគាត់ចឹងយើងមិនដែលកំណត់ពេលថាប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះហើយចាប់ពីប៉ុណ្ណេះទៅយើងឈប់មើលអត់ទេឲ្យតែយើងធ្វើបានយើងនៅតែជួយធ្វើឲ្យគាត់ចឹងគាត់ថាពេលខ្លះគ្រឿងដែលយើងទិញប្រមាណគាត់
អស់ហ្មងគាត់ចេញលុយខ្លួនឯងទៅវាមានតែប៉ុណ្្នឹងហើយអាការដែលយើងឆាច់ទៅលុយទៅលើភ្នៀវក៏យើងមានក្រមសីលធម៌ដែរមិនមែនខូចនេះប្រាប់គេខូចនោះមិនមែនអស់ប៉ុណ្ណេះប្រាប់គេអស់ប៉ុណ្ណោះក្នុងគោលម្ដងយកលុយគេឲ្យបានច្រើនគឺយើងអត់គិតចឹងទេអ្វីដែលយើងចង់បានយើងចង់បានទំនុកចិត្តរបស់អតិថិជនយើងចង់បានឲ្យគាត់មកទិញយើងហើយស្គាល់យើងហើយគាត់មកជួបយើងទៀតមកទិញយើងទៀតអានេះគឺជាគោលដៅសំបងរបស់ខ្ញុំនៅក្នុងការធ្វើ business គឺនៅកន្លែងនោះអញ្ចឹងសម្រាប់អតិថិជនទាំងអស់ណាទិញផលិតផលទាំងអស់នេះពី IMall ទៅបើសិនជាបងប្អូនខូចបងប្អូនយកមកយើងយើងជួយជួសជុលឲ្យហើយយើងនិយាយចេះទៀតភាគរយនៅក្នុងការជួសជុលបានណាសង្ឃាបើថា10អញ្ចឹងណា9យើងអាចធ្វើបានអានេះគាត់ខ្ញុំឧទាហរណ៍ឲ្យប៉ុន្តែមួយហ្នឹងតើថាវាខូចដល់ដំណាក់កាលមួយដែលវាខូចខ្ទេចហ្មងវាខ្លោចវាឆេះអីចឹងទៅយើងធ្វើអត់កើតអានេះយើងសាក់កំងគ្រឿងមកដាក់មកបានអត់បើសិនជាកំងគ្រឿងថ្មីដូរមកសំណុំបានយើងដូរឲ្យទៀតប៉ុន្តែក្នុងករណីដែរខូចហើយព្រោះថាឥឡូវគ្រឿងនេះមិនថាឆ្នាំសាក់គុយ25គាត់តែទិញបតពីនោះមកវា5នៅកំងលីតាមរបស់យើងពី3អាទិត្យទៅ4អាទិត្យទៀតអញ្ចឹងទិញថ្មី25មិនអាចទេបងមកជួសជុលឲ្យទិញថ្មីហ្មងអានេះអញ្ចឹងយើងត្រូវសិក្សាជូនអតិថិជនទៀតបើសិនជាក្នុងករណីដែលគ្រឿងមិនឡាស់វាមានតម្លៃត្រឹមតែ20ឬក៏ 30% នៅតម្លៃសរុបរបស់វាអូខេយើងគួរណាស់តែទិញគ្រឿងយកមកដោះដូរគាត់ទៅម៉ងមកសំណុំតែគាត់តែម្ដងប៉ុន្តែបើក្នុងករណីដែលគ្រឿងនោះវាមានតម្លៃ60ឬក៏ 70% នៃផលិតផលថ្មីតម្លៃសរុបរបស់វាហើយទិញថ្មីហ្មងអានោះទុកចោលតែម្ដងអញ្ចឹងអានេះក៏ជាគោលការណ៍របស់ខ្ញុំដែរនៅក្នុងការ recommend ភ្ញៀវគឺខ្ញុំធ្វើអញ្ចឹងខ្ញុំមិនមែនធ្វើអីឲ្យតែគេអស់លុយឬក៏មានអារម្មណ៍ថាមិនមែនរបស់យើងយើងអត់ take care មួយគាត់យើង not responsible for គាត់អត់ទេយើងអត់មានធ្វើអញ្ចឹងទេអញ្ចឹងយើងលក់ដោយគុណតម្លៃបានន័យថារាល់ផលិតផលដែលអតិថិជនទិញយើងនឹងព្យាយាមបើបានថាជួសជុលឬក៏ service ឲ្យគាត់តាមតម្លាភាពដែលយើងអាចធ្វើបានឲ្យអស់កម្រិតរបស់យើងវាលើកឡើងនៅក្នុងករណីដែលវាឆេះខ្លាំងមែនទែនឬក៏ខូចខ្លាំងមែនទែនដែលយើងមិនអាចធ្វើបានអានោះយើងប្រាប់គាត់វិញថាយើងធ្វើអត់បានទេអញ្ចឹងអានោះមានតែបងទៅថ្មីហើយមានតែអញ្ចឹងប៉ុន្តែក្នុងករណីបែបនេះបើយើងនិយាយថា100 item វិញដែលយើងជួបមានតែ1ឬក៏2ទេដែលយើងដោះចេញអានេះជាបទពិសោធន៍របស់ខ្ញុំគឺនៅកន្លែងនេះពីព្រោះជាងយើងនិយាយជាងនៅឯមកគឺខ្លាំងតែម្ដងបើនិយាយពីជាងអំភ្លីជាងអីវិញគាត់បាត់បិសាត់មិនក្រោម20ឆ្នាំទេមេជាងធំរបស់ខ្ញុំមិនក្រោម20ឆ្នាំទេហើយបើមេជាងដែល standby នៅហាងបាត់បិសាត់ក៏មិនក្រោម5 6ឆ្នាំទេអញ្ចឹងយើងជម្រើសតែម្ដងសិតតែអ្នកខ្លាំងតែម្ដងអញ្ចឹងបានថាភាកតិចណាដែលយើងមិនអាចធ្វើបានហើយបើក្នុងករណីដែលគ្រឿងនោះខូចគាត់ធ្វើអត់បានយើងកំងមកសំណុំពីប្រភពដើមមកដាក់ដូរមកសំណុំគាត់តែម្ដងតែគាត់ថាបងប្អូនត្រូវដឹងអារបស់ដែលកំងវាមិនដូចអារបស់ដែលមានក្នុងស្តុកទេគាត់ថាវាត្រូវរងចាំបងបកខ្លះគាត់រៀនតក់ហល់ហ่ะពេលណាបានប្របាក់ដែលការដឹកជូនអាការកំងនេះវាមិនស្រួលដូចអារបស់ក្នុងស្តុកទេឥឡូវបងប្អូនសុំការយោគយល់កន្លែងខ្ញុំផងប៉ុន្តែអ្វីដែលយើងអាចនិយាយថាជាការតាំងចិត្តរបស់យើងហើយជាការបដិញ្ញាចិត្តរបស់យើងមានន័យថាយើងនឹងព្យាយាមឲ្យអស់ពីសមត្ថភាពបាទន័យថាពេលដែលអតិជនគាត់ទិញពេលដែលគាត់ខូចមកកន្លែងយើងនឹងព្យាយាមអស់ពីសមត្ថភាពហើយយើងនឹងព្យាយាមឲ្យបានលឿនបំផុតតាមដែលយើងអាចធ្វើបានដើម្បីសេវាកម្មជូនអតិជនអានេះជាខោបាយរបស់ខ្ញុំពីព្រោះយើងជួបអតិជនច្រើនប៉ុន្តែអតិជនមួយចំនួនក៏គាត់យល់អតិជនមួយចំនួនទូចតែគាត់មិនយល់សឹងថាដាក់ថាឥឡូវរបស់នោះមានបញ្ហាចង់ដាក់បភ្លាមចង់ឲ្យធ្វើឲ្យភ្លាមថ្ងៃហ្នឹងហ្មងពិបាកណាបងប្អូនពេលខ្លះដូចជាមនុស្សឈឺអញ្ចឹងខ្ញុំដឹងថាយើងឈឺវាមិនស្រួលទេយើងចង់ឲ្យជាស្អាតតែម្ដងតែពេលខ្លះគឺត្រូវកាត់ពេលវេលានៅក្នុងការឆែកនៅក្នុងការតាមដាននៅក្នុងការវាស់វាហើយយើងតេស្តវាអត់លឿនបានទេពេលខ្លះអញ្ចឹងបងប្អូនត្រូវយល់ហើយសម្រាប់នៅ IMall របស់យើងនេះយើងព្យាយាមហើយហ្នឹងយើងព្យាយាមឲ្យបានសេវាកម្មឲ្យលឿនបំផុតសង្ឃថាអាសេវីសឲ្យលឿនជាងអាពេលលក់ទៀតណាហើយចាការតាំងចិត្តរបស់ខ្ញុំគឺនៅកន្លែងហ្នឹងហើយមេជាងរបស់យើងសើចម្រើសឲ្យសំដាប់អីនិយាយទៅបើមេជាងធំម្នាក់មិនក្រោម20ឆ្នាំទេគាត់នៅបាត់ពិសោធន៍ហើយសើតែអ្នកច្បាស់លាស់ការងារទៀតណាមិនមែនយកអ្នកលុំមកអត់កើតទេអញ្ចឹងអូខេតោះឥឡូវដូចជាអស់ហើយអញ្ចឹងសម្រាប់ឧបករណ៍ទាំងអស់នេះអញ្ចឹងសម្រាប់ Auto Wall គឺជាឧបករណ៍មួយសម្រាប់ទប់លំនឹងភ្លើងឲ្យរបស់យើងឲ្យនឹងដែលបងប្អូនមានភ្លើងខ្សោយចាប់ពី110ទៅក៏វាទាញឲ្យ220ចាប់ពី220ឡើងលើបាន240 250ក៏វាទាញតម្លាក់នៅ220អញ្ចឹងបងប្អូនអស់បញ្ហារឿងថាខូចកុំសឺម៉ាស៊ីនបោកម៉ាស៊ីនអីផ្សេងអញ្ចឹងឧបករណ៍គិសនីរបស់យើងងាយខូចគឺអត់លែងមានបញ្ហាទេនៅពេលដែលបងប្អូនប្រើ Auto ទប់ភ្លើងនេះទី2 inverter វាគឺជាឧបករណ៍ប្រយ៉ាងសម្រាប់បំលែងភ្លើងដែលយើងនិយាយពីសាររូបវិទ្យារបស់យើងកាលយើងរៀនវិទ្យាល័យគេថាចរន្តជាប់ DC 12 V ឬក៏ DC 24 V បំលែងពីចរន្តជាប់ទៅជាចរន្តឆ្លាស់ AC 220អាហ្នឹងណាអាហ្នឹងគឺជា inverter inverter នេះយើងមានទំហំច្រើនហើយយើងចែកចេញជា2គឺប្រភេទ modify និង pure sine ប្រភេទ modify គឺជាប្រភេទ inverter ធូរថ្លៃដែលបងប្អូនអាចប្រើជាមួយឧបករណ៍ទូទូចដែល C-watt ទូចដូចជាអំពូលដូចជាទូទួដូចជាតង្ហែអូខេយើងអាចប្រើប្រភេទ modify ប៉ុន្តែប្រភេទ pure sine ប្រភេទទាំងអស់នេះវាគឺជា inverter មួយដែលស័ក្តិសមជាងគេសម្រាប់បងប្អូនដែល standby យូរមកដូចជាបងប្អូនចាំផ្ទះតិចកម្ម
ដែលបងប្អូនប្រើប្រព័ន្ធកសិកម្មខ្នាតតូចនៅក្នុងរោងដែលគាត់ត្រូវការប្រព័ន្ធទឹកស្វ័យប្រវត្តិឲ្យវាមានចរន្តភ្លើងរហូតសម្រាប់ឲ្យប្រព័ន្ធស្វ័យប្រវត្តិវាដើររហូតនៅម៉ោងដែលយើងបានកំណត់អញ្ចឹងអាប្រភេទនេះគឺវាស័ក្តិសមជាងគេវាស៊ីទាំងខ្លួនវាមិនស៊ីទាំងខ្លួនវាទេបានថាអ្វីដែលឧបករណ៍យើងស៊ីប្រមាណគឺវាបញ្ចេញឲ្យតែប៉ុណ្ណឹងសម្រាប់ខ្លួនវាគឺវាស៊ីទេហើយនេះគឺយើងមាន2000វ៉ាត់3000វ៉ាត់និង5000វ៉ាត់គឺជាប្រភេទឈួសាច់អញ្ចឹងបងប្អូនត្រូវដឹងថា inverter មិនមែនវ៉ាត់ដូចគ្នា1000វ៉ាត់អី2000វ៉ាត់អានេះ2000វ៉ាត់តម្លៃរបស់វាត្រឹមតែ65ឯអានេះ2000វ៉ាត់មានដល់200ជាងខុសគ្នាព្រោះ inverter វាចែក2ក្រុមនឹងតែម្ដង2ក្រុមនឹងតែម្ដងប្រភេទ modify ដែលយើងអាចប្រើជាមួយឧបករណ៍ទូទូចដូចជាទាំងហាលដូចជាទូទួដូចជាអីគេទៀតដូចជាអំពូលភ្លើងអាហ្នឹងបងប្អូនអាចប្រើប្រភេទ modify ដែលជាប្រភេទខ្នាត2 ថ្លៃនេះ modify គឺប្រភេទនេះឃើញទេ modify គឺប្រភេទហ្នឹងអាហ្នឹងគេហៅប្រភេទ modify inverter modify ដែលវាស៊ីទាំងគ្រួវាផងបន្ទាប់មកទៀតបានវាបញ្ចេញឲ្យបរិមាណឧបករណ៍អគ្គិសនីរបស់យើងស៊ីប្រភេទជួសសាញ់គឺអត់ទេបានថាខ្លួនវាវាអត់ស៊ីទេឧបករណ៍អគ្គិសនីរបស់យើងស៊ីប្រមាណវាបញ្ចេញឲ្យតែប៉ុណ្ណឹងអញ្ចឹងអាការប្រើប្រាស់អគុយរបស់យើងក៏បានយូរជាងដែរសំចៃបានជាងដែរហើយមួយវិញទៀតអាការដែលបងៗបើកផ្ទះតិចកម្មខ្ញុំមានអតិជនច្រើនខ្ញុំមានអតិជនទាំង off road ផងបងៗនិយាយផ្ទះតិចកម្មផងគឺខ្ញុំមានច្រើនណាហើយប្រជាជនបងៗស្ទើរតែវិកដាលទាំងអស់អាចនិយាយថាគាត់ជាមនុស្សដែលមានធនធានហើយគាត់ត្រូវការអ្វីដែរមានគុណភាពអញ្ចឹងប្រភេទ UPS នេះ UPS ឈួសានេះអានេះបងប្អូនយកទៅដាក់ផ្ទះតិចកម្មដែលត្រូវត standby ជាមួយនឹងអំភ្លឺដែលយើងបើកចោលហ្នឹងក៏បានបានន័យថានៅពេលដែលមានភ្លើងគឺវាសាកពីភ្លើងហ្នឹងចូលទៅអគុយនៅពេលដែលភ្លើងដាច់វាទាញពីអគុយមកភ្លើងវិញអានេះគឺប្រើនេះហើយទី2គាត់ចង់ប្រើជាមួយពពុះអំភ្លឺអីហ្នឹងគឺអត់ហ្នឹងហើយអញ្ចឹងណាអញ្ចឹងយើងត្រូវយល់ដល់កន្លែងហ្នឹងមុខងាររបស់វាគឺសម្រាប់បំលែងភ្លើងអគុយទៅជាភ្លើងរត់ AC 220ហ្នឹងគេហៅថា inverter ឬក៏វិស័យថ្មីហ្នឹងហៅ amateur ហ្នឹងហើយបើសិនយើងបើសម្រាយវិញរបៀប definition របស់វាគេហៅថាឧបករណ៍បំលែងពីភ្លើងអគុយចរន្តជាប់មកជាភ្លើងរត់ AC ចរន្តឆ្លាស់220ហើយមួយទៀតឆ្នាំងសាកអគុយឆ្នាំងសាកអគុយនេះគឺពីមុនឡើយការពីប្របីនេះរបស់យើងការពីដើមណាយើងច្រើនតែឃើញមានរបៀបធំធំមុននេះណាវាមានន័យថាបច្ចេកវិទ្យាវាកាន់តែអភិវឌ្ឍវាធ្វើឲ្យអ្វីដែលធំអ្វីដែលធន់ហ្នឹងកម្រិតកម្ពស់ហ្នឹងមកជាទូចបែបនេះមុខងាររបស់វាទី1គឺវាស្រាលវាទូចស្រួលទុកដាក់បងប្អូនអាចសាកអគុយរហូតដល់100អំពែអាចសាកបានត្រឹមតែប៉ុណ្្នឹងទេហើយនៅពេលដែលអគុយបងប្អូនខូចវានឹងចេញពី fault ឲ្យបងប្អូនដឹងឬក៏វាចេញពី repair នៅលើអេក្រង់ LED របស់វាវាមានទាំងមុខងារសម្រាប់ពិនិត្យអាយុកាលរបស់អគុយរបស់យើងថាវាសាកចូលឬមិនចូលវាមានទាំងកាំ LED ដែលប្រាប់យើងថាតើយើងសាកបានប៉ុន្មានកាំប៉ុន្មានភាគរយនៅក្នុងអគុយនឹងហើយបងប្អូនឃើញងាយស្រួលទេបើសិនជាអគុយប្រចាំសាកអគុយពីមុនបងប្អូនសាកដល់តែចូលដាក់ទៅដល់ភ្លើងចោលដល់តែទៅហ្នឹងមិនសិនហ្នឹងប៉ុន្តែចូលមិនចូលអត់ដឹងទេពេញអត់ដឹងទេអគុយហ្នឹងខូចមិនខូចអត់ដឹងទេប៉ុន្តែសម្រាប់ពពួកឆ្លាតវៃអាចំនួនចុងក្រោយជាគេបានថាជាការវិវត្តនៃបច្ចេកវិទ្យាហ្នឹងគាត់ថាបងប្អូនដោតអគុយភ្លាមដោតភ្លើងភ្លាមវាចេញមក repair ឬក៏ fault ចាំអាគុយហ្នឹងខូចតែអគុយថ្មីយើងដោតប្លុកបើសិនជាយើងសាកទៅវាអត់ចេញពាក repair ឬ fault ទេវាលោតកាំ LED ឡើងកឹបបានថាអាហ្នឹងអគុយហ្នឹងសាកចូលអញ្ចឹងយើងសាកទៅយើងប្រើបានអញ្ចឹងណាវាងាយស្រួលអញ្ចឹងហើយវាអត់មានដូចងឿងខ្លងអីអត់ទេដាក់ទៅស្ងាត់ឈឹងហ្មងស្រួលមែនតើអញ្ចឹងអានេះយើងរីកមិនបងបងដែរគាត់មានឡានទុកចោលបើខ្ញុំដូចខ្ញុំអញ្ចឹងឡានខ្ញុំកន្លះឆ្នាំអីរហូតទៅពេលប្រជាមិនបានខ្ញុំអត់មានពេលតែម្ដងខ្ញុំមានពេលជិះតែម្ដងនិយាយតាមត្រង់អញ្ចឹងដាក់នេះចោលទៅរាល់មួយអាទិត្យអីយើងសាកចោលទៅមួយអាទិត្យសាកចោលពីទៅសាកចោលមកពេញទៅអង្គុយយើងងាយខូចទេហើយបើយើងទុកចោលអង្គុយយើងបងបងដឹងអង្គុយឡានថ្លៃមកគាត់100មិនថោកទេដូច pick up អីសម100ជាងអញ្ចឹងយើងមានអអស់នេះគឺវាងាយស្រួលនៅក្នុងការដោះស្រាយបញ្ហារបស់យើងហើយសម្រាប់បងបងដែលគាត់ធ្វើដំណើរច្រើននៅតាមផ្លូវការពីណានេះអាខាចាំភើនេះអានេះគឺមួយឈុតតែ50ឯងមានទាំងសប់កង់មានទាំងកៅឡានមានទាំងជាផៅបែងសាក់ទូសាប់បានទៀតមួយឈុតរបស់វានៅតាមដងតែ50ដុល្លារនេះអានេះគេហៅកៅឡានមិនសោនហើយយើងមានមួយទៀតជា power station ហ្នឹងបែបបានថាវាបន្ថែមមុខងារមួយទៀតគឺវាមាន stock ភ្លើងនៅខាងក្នុងហ្នឹង300វ៉ាត់តែបងប្អូនអាចប្រើតែបងប្អូនអាចប្រើជាមួយនឹងឧបករណ៍ផ្សេងផ្សេងបានបានថាយើងមានតែម្ដុំហ្នឹងណាដូចមានមានអាហ្នឹងគឺជាដុំស្តុកភ្លើងតែម្ដងអញ្ចឹងវាកម្លាំងរបស់វាបងប្អូនអាចប្រើជាមួយឧបករណ៍ណាក៏ដោយឲ្យតែ300វ៉ាត់ចុះក្រោមបងប្អូនអាចប្រើបានជាមួយនឹងភ្លើង AC 220ព្រោះអានេះគឺចេញមកគឺភ្លើង220របស់យើងតែម្ដងនេះគុណ2ហ្នឹងតែម្ដងហើយពេញនិយមជាងគេបងបងដែលចូលចិត្តបោះតង់ដើរលេងរមណីយដ្ឋាន off road ចូលចិត្តហ่ะហើយអតិជនខ្ញុំច្រើនភាគច្រើនច្រើនបងបងអញ្ចឹងមកគាត់តែញ៉ៃមួយសេតអាស្អីក៏មានឲ្យតាក់ទងគ្រឿងអស់រត់ទីណោះមានតាំងពីអីគេម៉ាស៊ីនជាក់ចល័តអាមូទ័រ power station ហើយអីគេអាប្រាប់ដាំទឹកប្រើអគុយ12 volt ហើយបងបងខ្លះឡាន VIP គាត់ដាក់ម៉ាស៊ីនថាច់ karaoke បើ12 volt ទៀតនិយាយទៅគាត់រៀបឡានគាត់ដូចផ្ទះអញ្ចឹងចូលមកសឹងដូចផ្ទះហ្មង
អញ្ចឹងឧបករណ៍ទាំងអស់ហ្នឹងគឺនៅឯមកវិញមានទាំងអស់ណាហើយបើបងបងអត់ដឹងថាអត់ដឹងថាចង់ប្រើរបៀបម៉េចត្រូវនិយាយម៉េចព្រោះបងបងខ្លះក៏មិនដឹងអាហ្នឹងគេហៅអីគេនិយាយម៉េចដើម្បីសួរអ្នកលក់ឲ្យដឹងថាគាត់ចង់បានអីមកឯមកព្រោះយើងមានអតិជនច្រើនយើងលក់ច្រើនយើងមានបបិសោតច្រើនយើងដឹងច្រើនពាក្យនិយាយចំតែ technical គឺយើងដឹងច្រើនតាមយ៉ាងអ្វីដែលយើងធ្វើហ្នឹងហើយអញ្ចឹងដូចជាអស់ហើយចង់សម្រាប់បងបងដែលត្រូវការឧបករណ៍ទាំងអស់នេះកុំភ្លេច IMall ហើយជាចុងក្រោយយើងសូមថ្លែងអំណរគុណឲ្យអតិជនទាំងអស់គ្នាជួបតែសេចក្តីសុខសុខភាពល្អនិងជោគជ័យការងារទាំងអស់គ្នាបាទអរគុណច្រើន